ហេតុផល14យ៉ាងដែលអ្នកតែងតែឃ្លានគ្រប់ពេលភាពឃ្លានគឺជាសញ្ញាធម្មជាតិនៃរាងកាយរបស់អ្នកដែលវាត្រូវការអាហារបន្ថែមនៅពេលអ្នកឃ្លានអ្នកអាចកោពោះហើយអាចឈឺក្បាលមានអារម្មណ៍ថាឆាប់ខឹងឬមិនអាចផ្ដោតអារម្មណ៍បានមនុស្សភាគច្រើនក្រោយពីញ៉ាំអាហាររួចគឺត្រូវចំណាយពេលជាច្រើនម៉ោងទៀតទើបចាប់ផ្ដើមឃ្លានម្ដងទៀតមនុស្សខ្លះទៀតមានអារម្មណ៍ថាឆាប់ឃ្លានម្ដងទៀតទាំងដែលខ្លួនទើបតែញ៉ាំអាហាររួចហើយអ្នកខ្លះទៀតទោះបីជាមិនមានអារម្មណ៍ថាឃ្លានក៏ខំញ៉ាំដែរខាងក្រោមនេះគឺជាហេតុផល14យ៉ាងដែលអ្នកតែងតែឃ្លានគ្រប់ពេល1មិនទទួលទានប្រូតេអ៊ីនគ្រប់គ្រាន់ប្រូតេអ៊ីនដើរតួនាទីយ៉ាងសំខាន់ក្នុងការគ្រប់គ្រងចំណង់អាហារដោយធ្វើនិយត្តកម្មឬគ្រប់គ្រងអរម៉ូននៃភាពអត់ឃ្លានរបស់អ្នកដែលហេតុផលនេះអ្នកប្រហែលជាមានអារម្មណ៍ឃ្លានញឹកញាប់ប្រសិនបើអ្នកញ៉ាំវាមិនគ្រប់គ្រាន់2គេងមិនគ្រប់គ្រាន់ការគេងមិនលក់ត្រូវបានគេដឹងថាធ្វើឲ្យមានការប្រែប្រួលនៃកម្រិតអរម៉ូនស្រេកឃ្លានរបស់អ្នកហើយបន្ថែមពីនេះវាអាចធ្វើឲ្យអ្នកមានអារម្មណ៍ឃ្លានញឹកញាប់3ញ៉ាំកាបូអ៊ីដ្រាតចម្រាញ់ច្រើនពេកកាបូអ៊ីដ្រាតចម្រាញ់ខ្វះជាតិសរសៃនឹងបណ្ដាលឲ្យមានការប្រែប្រួលជាតិស្ករក្នុងឈាមដែលជាមូលហេតុចម្បងនៃការញ៉ាំអាហារទាំងនោះច្រើនពេកអាចបណ្ដាលឲ្យអ្នកមានអារម្មណ៍ឃ្លាន4របបអាហាររបស់អ្នកមានជាតិខ្លាញ់តិចអ្នកអាចមានអារម្មណ៍ឃ្លានញឹកញាប់ប្រសិនបើអ្នកមិនបានញ៉ាំអាហារដែលមានជាតិខ្លាញ់គ្រប់គ្រាន់នោះក៏ព្រោះតែខ្លាញ់ដើរតួនាទីក្នុងការពន្យាការរំលាយអាហារនិងបង្កើនការផលិតអរម៉ូនដែលជំរុញឲ្យភាពឆ្អែន5ផឹកទឹកមិនគ្រប់គ្រាន់អ្នកអាចនឹងឃ្លានជានិច្ចប្រសិនបើអ្នកមិនបានផឹកទឹកគ្រប់គ្រាន់នេះគឺដោយសារតែវាមានលក្ខណៈសម្បត្តិកាត់បន្ថយចំណង់អាហារលើសពីនេះអ្នកប្រហែលជាច្រឡំអារម្មណ៍ស្រេកតឹងឬអារម្មណ៍ស្រេកឃ្លាន6របបអាហាររបស់អ្នកខ្វះជាតិសរសៃប្រសិនបើរបបអាហាររបស់អ្នកខ្វះជាតិសរសៃអ្នកនឹងជួបនូវបញ្ហាឃ្លាននេះគឺដោយសារតែជាតិសរសៃដើរតួនាទីក្នុងការកាត់បន្ថយចំណង់អាហាររបស់អ្នកនិងធ្វើឲ្យអ្នកឆ្អែន7នៅពេលដែលអ្នករងការរំខានការញ៉ាំអាហារដែលមានការរំខានអាចជាហេតុផលមួយដែលធ្វើឲ្យអ្នកឃ្លានជានិច្ចពីព្រោះវានឹងធ្វើឲ្យអ្នកពិបាកសម្គាល់អារម្មណ៍ឆ្អែន8ហាត់ប្រាណច្រើនអ្នកដែលធ្វើលំហាត់ប្រាណជាប្រចាំក្នុងកម្រិតខ្លាំងឬក្នុងរយៈពេលយូរទំនងជាមានចំណង់អាហារកាន់តែច្រើននិងការរំលាយអាហារលឿនដូច្នេះពួកគេអាចនឹងមានការស្រេកឃ្លានញឹកញាប់9ផឹកស្រាច្រើនពេកការផឹកស្រាច្រើនពេកអាចបណ្ដាលឲ្យអ្នកមានអារម្មណ៍ឃ្លានញឹកញាប់ដោយសារតែតួនាទីរបស់វាក្នុងការកាត់បន្ថយអរម៉ូនដែលជំរុញឲ្យមានភាពឆ្អែន10ផឹកកាឡូរីអាហាររាវមិនមានផលប៉ះពាល់ដូចគ្នានៅក្នុងការធ្វើឲ្យអ្នកឆ្អែនដូចអាហាររឹងនោះទេសម្រាប់ហេតុផលនេះអ្នកអាចនឹងមានអារម្មណ៍ឃ្លានញឹកញាប់ប្រសិនបើសារធាតុរាវគឺជាផ្នែកសំខាន់នៃរបបអាហាររបស់អ្នក11តានតឹងខ្លាំងពេកភាពតានតឹងខ្លាំងពេកគឺជាហេតុផលមួយដែលអ្នកប្រហែលជាឃ្លានញឹកញាប់ដោយសារតែសមត្ថភាពរបស់វាក្នុងការបង្កើនកម្រិតអរម៉ូនស្តេរ៉ូអ៊ីតនៅក្នុងខ្លួន12ប្រើថ្នាំមួយចំនួនថ្នាំមួយចំនួនបណ្ដាលឲ្យមានការកើនឡើងនៃចំណង់អាហារដែលអាចបណ្ដាលឲ្យអ្នកស្រេកឃ្លានញឹកញាប់13ញ៉ាំលឿនពេកការញ៉ាំលឿនពេកមិនអនុញ្ញាតឲ្យរាងកាយរបស់អ្នកមានពេលវេលាគ្រប់គ្រាន់ដើម្បីទទួលស្គាល់ភាពឆ្អែតនោះទេដែលអាចជំរុញឲ្យមានការឃ្លានខ្លាំង14មានលក្ខខណ្ឌសុខភាពការស្រេកឃ្លានខ្លាំងពេកគឺជារោគសញ្ញានៃលក្ខខណ្ឌវេជ្ជសាស្ត្រជាក់លាក់មួយចំនួនជារួមការស្រេកឃ្លានខ្លាំងពេកគឺជាសញ្ញាមួយដែលបង្ហាញថារាងកាយរបស់អ្នកត្រូវការអាហារជារឿយៗវាជាលទ្ធផលនៃអតុល្យភាពអរម៉ូននៃភាពអត់ឃ្លានដែលអាចកើតឡើងដោយសារហេតុផលជាច្រើនរួមទាំងរបបអាហារមិនគ្រប់គ្រាន់និងទម្លាប់នៃការរស់នៅមួយចំនួនអ្នកអាចមានអារម្មណ៍ថាឃ្លានញឹកញាប់ប្រសិនបើរបបអាហាររបស់អ្នកខ្វះប្រូតេអ៊ីនជាតិសរសៃឬជាតិខ្លាញ់ដែលទាំងអស់នេះជំរុញឲ្យមានភាពឆ្អែននិងកាត់បន្ថយចំណង់អាហារការស្រេកឃ្លានគឺជាសញ្ញានៃការគេងមិនគ្រប់គ្រាន់និងភាពតានតឹងរ៉ាំរ៉ៃលើសពីនេះថ្នាំនិងជំងឺមួយចំនួនត្រូវបានគេដឹងថាបណ្ដាលឲ្យអ្នកស្រេកឃ្លានញឹកញាប់ប្រសិនបើអ្នកមានអារម្មណ៍ឃ្លានញឹកញាប់វាអាចមានប្រយោជន៍នៅក្នុងការវាយតម្លៃរបបអាហារនិងរបៀបរស់នៅរបស់អ្នកដើម្បីកំណត់ថាតើមានការផ្លាស់ប្ដូរដែលអ្នកអាចធ្វើបានដើម្បីជួយអ្នកឲ្យមានអារម្មណ៍ថាឆ្អែតដែរឬទេ
Các sợi khăn liên rồi bỏ nét có ai chia sẻ nhà mùi đã bằng hành thà nét nhà mình cực rốn. Đã ai đọc sợi bán đòi cổ rốn tại bằng căn ca tờ tù tiền ả hát tại phần nông. Khăn ông cả rần này để nét nhằm lươn bệnh, rước miên ca rồng khăn nở bệnh nhằm ả hát. Nét có ai ăn ở vọt ca nhằm đòi sẽ tệ ả rộng phóng đáy. Đã miên cô bẩm nông cắt bằng thoi ca rồng khăn. Bằng căn ca bắt đọt ả rộng rồi bỏ nét, nâng bằng thoi ca tổng phía, đã bày chùi nét ở đấng nơi bệnh để nét cho anh.